គិតមើលចន្ទល្មើនឹងឪពុកចិញ្ចឹមជាមិត្តភក្តិចៃដន្យពេកទេមិននិយាយថាចន្ទល្មើចាប់ចំណាប់ខ្មាំងមករកបាក់ពួកនៅតាអាវឲ្យឆ្លៃកុហកអញ្ចឹងវិនពីនជាកូនប្រុសខ្ញុំគេសម្លាប់មនុស្សយ៉ាងម៉េចកើតបងពីនជាកូនប្រុសអ្នកទាំងពីរគេមិនមែនជាជនល្មើសហើយខ្ញុំជាស្អីមែនខ្ញុំជាអ្នកណាបំពេញវិនហួរលោកជាប្អូនប្រុសរបស់សឺវិនពេញឈ្មោះដាំសឺវិនហួរតែលើកទៅឲ្យអ៊ីសៀវគួងជាចៅប្រុសរបស់គាត់បើឲ្យហើយក៏ជាមនុស្សក្រុមគ្រួសារមួយទៀតឪពុកម្ដាយបង្ការរបស់លោករមែងមិនស្រួលទៅផ្ទះលោកមែនទេសមហើយដែរជាអ្នកស៊ើបផាន់តួឡាមែនម៉ាក់ខ្ញុំក៏តកូអ៊ីម៉ាក់ជាអ្នកលើកខ្ញុំឲ្យតកូអ៊ីធម្មតារកមនុស្សតកោដូចគ្នាតែណាស់ដែលរកតកោផ្សេងតកោដូចគ្នាក៏ខ្លាចខុសហុងស៊ុយខ្លាចថាលើកកូនឲ្យហើយនៅមិនបានធំចុងក្រោយក៏ទៅផ្ទះខ្ញុំម៉ាក់ខ្ញុំព្រមឲ្យខ្ញុំដោយមិនចាំបាច់គិតអ្វីនោះទេគឺតាមប្រពៃណីចិនចាស់ប្រុសច្បងត្រូវស្នងត្រកូលខ្ញុំដឹងតែកាលពីក្មេងមកដល់ពេលនេះគិតតែថាហេតុអីបានជាត្រូវជាខ្ញុំហេតុអីខ្ញុំត្រូវចេញពីឪពុកម្ដាយចេញពីកន្លែងដែលធ្លាប់រស់នៅចេញពីក្មេងស្រីដំបូងដែលខ្ញុំស្រឡាញ់ស្នេហ៍លើកដំបូងមែនវាកន្លងផុតហើយពីធំក៏ដឹងរឿងដឹងថាប៉ាម៉ាក់ខ្ញុំចិញ្ចឹមខ្ញុំមិនរស់ក៏ឲ្យខ្ញុំទៅលោកតាខ្ញុំតកូអ៊ីពួកគាត់តកូស៊ឺឋានៈខុសគ្នាដូច្នេះហើយត្រូវគូគំនូរស់នៅរាល់លើកពេលដែលខ្ញុំទៅតាអៅខ្ញុំមានសង្ឃឹមថាចង់រស់នៅជាមួយពួកគាត់ដូចជាឪពុកម្ដាយធម្មតាមិនចាំបាច់មកខ្លាចចិត្តដូចមិនស្គាល់គ្នាសោះដូចដែលមានកូនប្រុសឈ្មោះថាស៊ឺប៊ុនហួរមិញម៉ាក់លោកសុំឲ្យជួយបងប្រុសលោកក៏ខឹងខ្លាំងណែជើងក៏ជាកូនដូចគ្នាដែរមិនក៏ខុសគ្នាម្លឹងលោកចំណែនបងប្រុសលោកមិនជួយបងប្រុសដូចជាមិនជួយសាច់ញាតិអញ្ចឹងណាកុំនឹងជឿណាថានេះចង់ឲ្យខ្ញុំឆ្លើយកុហកខ្ញុំចង់ថាលោកទន់ជ្រេហួសពេកលោកគឺជាប៉ូលីសមិនដឹងសាក់សីបងប្រុសលោកនៅកន្លែងកាត់ហេតុអត់ជាជនល្មើសអត់គ្មានពាក្យប៉ុនទេខ្ញុំគិតថាលោកមិនបាច់ពិបាកចិត្តរឿងឆ្លើយកុហកទេតែលោកតាមរកឃាតករពិតទៅវិញទេថ្ងៃនឹងខ្ញុំនឹងមកទៅពេទ្យមកវិញឃើញហាងបិទពាក់កណ្ដាលមានឯណាពេលមកវិញក៏ឃើញប៉ាដំបងគាត់ថាពិសោធន៍ថាគាត់ជាជនល្មើសក៏ចប់ហើយមាននរណាគាត់ត្រូវមកស្លាប់ជនល្មើសអ្នកណាជាជនល្មើសលោកមិននិយាយខ្ញុំនិយាយហើយណាកាលពីមុនពួកយើងសង្ស័យថាពួកនេះជាឃាតករសម្រាប់ពុធាប៉ាខ្ញុំជាឃាតករឯងអត់ទេប៉ាខ្ញុំមិនសម្លាប់មនុស្សទេមេតូចឲ្យលើលោកនេះអ្វីៗកើតឡើងបានពីមុនគាត់គឺជាម៉ាហ្វៀចាប់ខ្លួននាងជាមួយនឹងកូនចៅហើយមិនបានលុយកូនចិញ្ចឹមតលទៅធំបំណងទ្រព្យសម្បត្តិបងសំដែងគេនិយាយពិតអន់ហាពុធាធ្លាប់ចាប់ខ្លួនតែគាត់ជាកូនចៅរបស់ពូលីយ៉ាងណាពូលីក៏ត្រូវតែដឹងបើនេះជាស៊ីស៊ូថងការប្រកាសខ្លួននៅទៅអៅមិនជារឿងចៃដន្យទេមិនមែនទេប៉ាស្រឡាញ់ខ្ញុំណាគាត់មិនធ្វើបែបនេះដាក់ខ្ញុំទេស៊ីងបងថានៅពេលនេះឯងទទួលជោគមិនបានតែឯងសាគិតមើលបើគាត់មិនមែនជាមនុស្សល្អឯងមិនចាំបាច់ការទុកដើម្បីគាត់វិលទៅរកឪពុកម្ដាយបង្កើតនាងទៅប៉ាជាចង់ចាប់ចម្រិនឃាតករគាត់មិនមែនប៉ាខ្ញុំចាចាប់ចម្រិតប្រកាសណាគឺឃាតករប្រហែលជាគឺថាគាត់បន្លំខ្លួនជាលូធីងសម្រាប់ស៊ីធាមាននរណាគាត់ក៏ត្រូវលូធីងសម្រាប់អាចទៅរួចទេគាត់សម្រាប់មនុស្សឲ្យជោគគំរូតាមឃាតករមុនបែបកសាវិច័យថាម៉េចត្រូវអាវុធមុតស្រួចកាត់ចំសរសៃឈាមធំហូរឈាមច្រើនណាស់នៅពេលដែលគាត់ស្លាប់ប្រហែលជាម៉ោង5ទៅម៉ោង6កន្លះពីម៉ោង6ខ្ញុំជួបគាត់ដូច្នេះពេលស្លាប់វិភាគបានថាក្រោយពីម៉ោង6ល្ងាចអាវុធមែនទេអត់ឃើញមានឃាតករគួរតែជោគទៅដែរអរគុណ
ទ្វារថតកកមិនសូវល្អត្រូវបិទច្រើនដងទើបបិទជិន ដំបូងជើងស្មានថាលើឡាយលួចចាប់ហួយជាបន្ទប់បិទចិត្តតែដុកទ័រផាន់បានដល់ចេញហើយដូច្នេះហើយមិនមែនជាបន្ទប់បិទស្រាប់ទេ អរគុណណាស់ដល់ប្រស្នាហើយមិនត្រឹមតែរកចំណែកមួយមិនបាននោះទេខ្លាចតែជាមនុស្សបានតែឲ្យមានឱកាសធ្វើបានគ្រប់គ្នា មិនពេញចិត្តខ្លាំងហី ពេញចិត្តក្នុងចម្រើនចិត្តខ្ញុំគិតថាអ្នកដែលសម្លាប់ចាស៊ីធានគឺចង្លៃ តាមពិតទៅរឿងដែលកើតឡើងទាំងអស់មិនពាក់ព័ន្ធជាមួយគ្រប់គ្នានៅតាអាវសៀវអ៊ីងនិងម៉ាក់នៅប៉ែតនៅក្រុង តាអាងមានមនុស្សជាង 2000 នាក់អូកាត់ចេញ 2 នាក់នៅច្រើនណាស់ សូមទោសអធិការអីបើចង់កាត់ចំណែកពិតមែនត្រូវសរសេរឈ្មោះមិត្តភ័ក្តិរបស់លោកដែរ ណែបងពីនមិនសម្លាប់មនុស្សទេ បងពេនធ្លាប់ទៅកន្លែងកាត់ហេតុមិនជានឹងពើតើសុំឲ្យលោកឆ្លើយកុហកនិយាយការពិតណាគេគួរឲ្យសង្ស័យ បើគិតក្នុងផ្លូវវិជ្ជមានខ្ញុំគិតថាជាថ្មីដែររបស់លូធីងគិតមើលទៅរូបមន់ស្រកាត្រីដំណត់ទឹកនៅមិនមែនលូធីងទេដូច្នេះហើយពិតជាលូធីងពិតមែន គាត់យូរហើយនៅមិនបានចម្លើយរកអីផឹកទៅល្អទេខ្លះសេតាំងពីព្រឹកប្រហែលជាតិចហើយទៅយកមក ខ្លះសេ12ថ្ងៃហើយគួរទៅបានវីវហើយបាច់អស់លីង ក្មេងមកទៅទឹកខ្លាយទៅជាករិចមៀតបានដបទប់មិនជាប់ក៏បែកទៅ នេះសិតអូជីងសិនកុំនិយាយណាថាទៅដឹងថ្ងៃនេះទឹកមានហ្គាហាំក្លាសេនៅថតកមើលយ៉ាងម៉េចក៏មិនដូចនេះសិតសកលវិទ្យាល័យដែរ យ៉ាងម៉េចហ្នឹង ឈួតទេអីអារុំសัตว์វាថ្លៃដឹងទេ ចាំខ្ញុំជួយញាត់រុំចូលវិញឲ្យ ឯងនេះល្ងងមែនតែនរោមសัตว์ស្រាលណាស់ប្រមូលយ៉ាងម៉េច ធ្វើឲ្យគេរហ័យខុសហើយអញ្ចឹងទៅទិញសងគេវិញទៅ ឃាតករសាងរឿងជាច្រើនដើម្បីលាក់ពីខ្សែភ្នែកប៉ុន្តែខ្ញុំមើលឃើញដើមរឿងហើយអរគុណដែលចេញមកធ្វើការសាកល្បងលើកនេះណែចាយកបំពេញសំណួរទៅ ណែហាមលួចមើលរបស់អ្នកដទៃណាវាប៉ះពាល់ដល់ការច្បាស់លាស់មួយ ចម្លើយរបស់គ្រប់គ្នាគួរឲ្យចាប់អារម្មណ៍ណាស់ដើម្បីអរគុណដល់គ្រប់គ្នាជួយខ្ញុំរេនឹងដាក់ប្រស្នាការពិតរបស់មនុស្សត្រីលូធីងសម្រាប់មនុស្សដែលកន្លងមកអ្នកណាក៏គិតថាប៉ូលីសត្រូវមនុស្សសម្លាប់តែការពិតទៅឃាតករគឺទូតកកនេះ មើលបានច្បាស់ណា អូមិនក៏វាបែបនេះ ប៉ូលីសស្លាប់បែបនេះឯង កុំលីសោចអីតកកមិននឹងឲ្យសម្លាប់មនុស្សបានទៅ និយាយត្រូវតកធម្មតាសម្លាប់មនុស្សមិនបានទេតែបានតកមុតដោយកំបិតគឺពិតជាសម្លាប់បាន ចិនល្មើយកតកកស្ងួតដាក់ចូលតកកស្ងួតមាននៅក្នុងខកខកគឺក៏បានដៃអុកសាយមានក៏រីកធំដែរពេលដែលប៉ូលីសបាត់ទូតកកទៀតចេញមកសម្រាប់ប៉ូលីសតកកដែលមានរោមមាន់និងសកាត្រីរលាយហើយជាការបំផ្លាញអាវុធចូលក្នុងខ្លួន អាល័យគួរអាណិតណាស់ពេលបើកទូទឹកកកបើកថតកកក៏ស្លាប់តែម្ដង ខុសឃាតករស៊ីបមកប៉ូលីសស្រាប់ហើយចាំបានទេថារបស់ប៉ូលីសចូលចិត្តគឺវីស្គីដាក់តក តកបាត់ ខែកើតហេតុនៅហាងលួចចាប់ហួយពេលនឹងប៉ូលីសបាននិយាយថាទឹកកកនៅក្នុងហាងអស់ជនល្មើសច្បាស់ជាចាក់យកទឹកកកនៅក្នុងហាងអស់ហើយឲ្យប៉ូលីសឡើងទៅជោគនៅផ្ទះ ក្នុងពេលចំណុចការហាត់ឃាតកម្មជនល្មើសយករោមមាន់សកាត្រីនិងទឹកមកធ្វើឲ្យយើងគិតដល់ដំណើរលូធីងក្នុងសំណួរនេះខ្ញុំបានថែមសាច់រឿងក្តីចូលជាមួយដែរមានតាឃាតករដែលដឹងចម្លើយ បញ្ជាក់ថាឆ្លើយត្រូវទាំងអស់ជាឃាតករ មកពេលឃាតករដឹងចម្លើយទាំងអស់ទើបធ្វើជាឆ្លើយខុសដូច្នេះបានពិន្ទុ0ឃាតករគឺជានាងចឹងស៊ូអ៊ីងឈួតទេអីស៊ូអ៊ីងសម្រាប់ឪពុកខ្លួនឯងយ៉ាងម៉េចកើត គ្មានពាក់ព័ន្ធជាមួយសៀងទេខ្ញុំជាអ្នកសម្លាប់ពូលីពេលកើតហេតុខ្ញុំនៅទីនេះខ្ញុំគ្មានផ្ទះណាទេ វិនពីនឯងមិនបានធ្វើគុំទទួលផ្ដេសផ្ដា ទទួលទោសចំនួនសងសារខ្លួនឯងធំណាស់ទៅទទួលមិនរួចទេលោកជាឃាតករពិតមែនលោកមិនត្រៀមឧបករណ៍យូរមកហើយមកល្ងងប្រកាសខ្លួននៅកន្លែងកាត់ហេតុធ្វើអី ទូតកកមានបញ្ហាក្រោយពេលកើតហេតុអះអាងថាអ្វីដែលខ្ញុំវិភាគគ្មានខុសលោកគួរតែជាអ្នកមុនគេដែលជួបសពម្យ៉ាងទៀតលោកស្មានដឹងថាអ្នកណាជាឃាតករអ្នកដែលលោកចង់ការពារ
ចាំងសៀវអ៊ីងពីមុននាងមានពាក់អាវរោមសត្វពណ៌លឿងតែរហូតតែក្រោយៗនេះមិនសូវពាក់មកពីពេលសម្រាប់ពុធាអាវរោមសត្វរបស់នាងរហ័សធ្វើឲ្យរោមសត្វពាសពេញដីនាងនៅចិត្តពុធាពាក់អាវរោមសត្វជាប្រចាំបើពលិសឃើញរោមសត្វនឹងសង្ស័យថានាងគឺជាឃាតករនាងក៏ធ្វើឲ្យកលាំងកាត់ហេតុឲ្យដូចជាលោថេងសម្លាប់មនុស្សដើម្បីប្រើរមន់បិទបាំងរោមសត្វមន្ត្រីទូតពិនិត្យរោមសត្វនៅកន្លែងកើតហេតុក្នុងនឹងគឺមានផ្នែកផ្សំរបស់រោមសត្វផងដែរមិនក៏លំនោះបែបនេះសម្លាប់មនុស្សធ្វើអីបងក៏ដឹងហេតុផលដែរបងសន្តែងហេតុអីបានកូនសម្លាប់ឪពុកខ្លួនឯងគេជាឪពុករបស់កូនណាមិនមែនប៉ាខ្ញុំគេជាមនុស្សអាក្រក់ចាប់ខ្ញុំមកហើយនឹងខ្ញុំឈ្លោះជាមួយបងសន្តែងគ្រប់អ្នកចូលដឹងខ្ញុំចាំគ្រប់យ៉ាងទាំងអស់ដែលបានភ្លេចអស់តាមពិតខ្ញុំជាកូនស្រីរបស់ស៊ីចិនតុងចាំងស៊ីធាជាអ្នកចាប់ខ្ញុំពេលនឹងខ្ញុំមើលមិនឃើញតែលើចាំងស៊ីធាទេរកបាក់ពួករបស់គេរហូតអាឡូលបងស៊ីចិនតុងប្តឹងប៉ូលីសត្រូវសម្លាប់ចំណាត់ខ្មាំងបានទៅអើសិនទៅស្ងាត់មាត់ទៅកុំលោឡានៅឲ្យស្ងៀមណាយើងថតរូបឲ្យចាំងស៊ីធាយកមកឲ្យតាអាវខ្ញុំលួចរត់ចេញពេលគេភ្លេចខ្លួនប្រយ័ត្នផងមានឯណាគ្រាប់ភ្លេចទឹកហើយបោកក្បាលបាត់ការចងចាំលបងខ្ញុំសម្រួលស៊ីសៀវធីងឲ្យរួចរាល់ហើយកូនចិញ្ចឹមរបស់លបងទៅរកឪពុកបានហើយចិញ្ចឹមក្មេងនេះយូរណាស់មកហើយទីបំផុតក៏មានប្រយោជន៍ដឹងប៉ូលីសទ្រព្យសម្បត្តិរបស់គេជារបស់ពួកយើងទាំងអស់ហើយជុលកែវមកទោះជាចាំបានហើយតែនេះជារឿងធំខ្ញុំខ្លាចយល់ច្រឡំក៏លោកស្ដាប់ជើងលៃនិយាយជាមួយចាំងស៊ីធាសៀវអ៊ីងកូនស្រីខ្ញុំស្លាប់ហើយអាឡៃក៏ស្លាប់ហើយតែមិនឈួតអីហ្នឹងខ្ញុំក៏ចាំខ្ញុំក៏ចង់ឈួតដែរខ្ញុំធ្លាប់មានក្រុមគ្រួសារដែលពេញលេញក្រុមគ្រួសារស្រឡាញ់ខ្ញុំណាស់តែពួកគេចាប់ខ្ញុំមករស់នៅភូមិនេសាទនៅដល់ទៅជាង20ឆ្នាំធ្វើឲ្យខ្លាចជាអាមួយសាមញ្ញសងំនៅតែក្នុងហាងចាប់ហួយលោកឆាយក៏មិនបានអ្នកដែលខ្ញុំស្រឡាញ់លែងនៅហើយខ្ញុំមានវិបដិសារីតែនេះមិនមែនជារឿងដែលគុំគួនបំផុតទេដែលគុំគួនបំផុតគឺពួកគេសម្លាប់បងប្រុសរបស់ខ្ញុំមុនចាំបានខ្ញុំជួបបងប្រុសទៅភ្នែកដែលគេមើលខ្ញុំគឺកក់ក្ដៅណាស់ខ្ញុំដឹងថាជាង20ឆ្នាំនេះគាត់មិនដែលចោះចាញ់នឹងតាមរកខ្ញុំគាត់ចង់ជួបខ្ញុំម្ដងទេតែក៏ត្រូវឲ្យជួយជាតិ2នាក់នឹងសម្រាប់ឪពុកបង្កើតរបស់ខ្ញុំថ្ងៃនឹងខ្ញុំទៅរកគាត់បាត់ស្មារតីហើយតែពេលខ្ញុំចាប់ដៃគាត់ដឹងខ្លួនឡើងគាត់ថាគាត់ដឹងថាខ្ញុំជាថងគាត់មានអារម្មណ៍ដឹងយើងទទួលស្គាល់គ្នាទៅវិញទៅមកតែបែរថាគាត់អាចនឹងទៅបានគ្រប់ពេលនឹងខ្ញុំចាប់បានហើយខ្ញុំចាំគ្រប់យ៉ាងបានហើយតែបងប្រុសរបស់ខ្ញុំស្លាប់បាត់ហើយប៉ាខ្ញុំសល់ពេលមិនប្រហែលក៏មិនដឹងគិតមើលទេខ្ញុំគឺគ្មានឱកាសសូម្បីតែនៅជាមួយពួកគាត់ខ្ញុំស្អប់ពួកចោលណាស្អប់តតែចាំបាច់ឲ្យពួកវារលាយបាត់ពីលោកនេះខ្ញុំមិនសោកស្ដាយទេបងសន្តែងខ្ញុំមិនស្ដាយក្រោយទេបងកើតអីអ្នកដែលជាប់គុកគឺខ្ញុំ
ហេតុអីមើលទៅបងកាត់ទុកជាងខ្ញុំទៅទៀត បងចាំបានថ្ងៃចុងក្រោយដែលនៅតាអៅលេងអីជាមួយនឹងខ្លះបំទុះទឹកកកស្ងួតប្រើគូការតែមួយប្រើទឹកកកស្ងួតសម្រាប់មនុស្សកុលាបភ្លើងនិងខ្សែភ្លើងជារបស់ប្រភេទតែមួយបើបងមិនបង្រៀនឯងទេឯងមកជាមិនអាចមានវិធីសម្រាប់មនុស្សបានឡើយ ទោះជាគ្មានពីវិធីនេះក៏ខ្ញុំប្រើវិធីផ្សេងសម្រាប់ពួកគេដែរមិនបងមិនសួរខ្ញុំទេឯថាហេតុអីក៏ប្រើពីវិធីនេះប្រហែលជាក្នុងចិត្តខ្ញុំប្រាប់ថាចង់ឲ្យបងដឹងថាខ្ញុំអ្នកសម្លាប់ខ្ញុំគិតថាបើមានអ្នកណាម្នាក់ត្រូវចាប់ខ្ញុំសង្ឃឹមថាយ៉ាងហោចណាស់អ្នកនឹងជាបង ហេតុអីម្នាក់នឹងជាបង ខ្ញុំគុំជើងលៃនឹងស៊ីធានណាស់ដើម្បីបងប្រុសដែលស្លាប់ទៅខ្ញុំត្រូវសម្រាប់ពួកវាឲ្យបានតែពេលមិននៅក្នុងនេះក្រោយពីគិតទៅតែខ្ញុំនឹកឃើញបើពួកគេមិនចាប់ខ្ញុំមកខ្ញុំប្រហែលជាមិនបានស្គាល់បងដូចក្នុងរឿងព្រេងអញ្ចឹងដែរព្រះនាងផ្សោតល្ងងណាស់មែនទេនាងចង់នៅជាមួយព្រះអង្គម្ចាស់ព្រមបាត់បង់សម្លេងដ៏ពីរោះរបស់ខ្លួនឯងខ្លាចជាមនុស្សគោថ្មីបើគេមិនបានក្តីស្នេហ៍ពីព្រះអង្គម្ចាស់តែក៏បាននៅចិត្តបានស្គាល់ជាមួយព្រះអង្គម្ចាស់ព្រះនាងពេញចិត្តណាស់ទោះជាព្រះនាងត្រូវលះបង់ឋានៈដែលខ្ពង់ខ្ពស់គេក៏មិនដែលស្ដាយដូច្នេះព្រះអង្គម្ចាស់មិនចាំបាច់ត្រូវការទង់ដើម្បីនាងផ្សោតទេវាជាជំរឿសរបស់គេដឹងថាខ្លួនឯងចុងក្រោយនឹងខ្លាចជាពពុះបារម្ភពីកុំម្លឹងមិនក៏មិនឲ្យគេដឹងទេ និយាយអីមិនឈប់តតែសោះនេះ យើងពីរអ្នកគ្រាន់តែដើរកាត់មកទេតោះ ហើយយន្តការពារនៅផ្ទះនោះដើរឆ្លងកាត់ហើយទៅសមហើយអន្តការអីអាយុ36វ័យមានគ្រោះល្មមសឹមយន្តមកឲ្យគេបើមិនស្រឡាញ់គេបារម្ភពីគេអញ្ចឹងអី យ៉ាងម៉េចក៏ជាកូនបង្កើតទៅមិនរួចទេបើឲ្យគេហើយមិនដូចជាកូនខ្លួនឯង មែនហើយជាឪពុកម្ដាយដែលគ្មានបានការឲ្យកូនទៅអ្នកដទៃនៅសំនៅតាក់ទងគេទៀត អ្វីដែលអន្តការអីត្រូវការងាយណាស់បើពួកលោកព្រមឈានជើងទៅមុខតែប៉ុណ្ណឹងគឺបានហើយ ញ៉ាំបាយទៅ ញ៉ាំបាយទៅ ខ្ញុំដឹងថាឯងមិនចូលចិត្តញ៉ាំត្រីនេះក៏ធ្វើតៅហ៊ូចំហុយសាច់ឲ្យញ៉ាំ អរគុណ ណែឆាប់ទៅតិចមិនទាន់ឡានជើងចុងក្រោយណា ណែឈប់សិនណែនេះជាគ្រោះឆុងឆ្នាំណែដាក់ជាប់ខ្លួនទៅកុំធ្វើឲ្យបាត់ឲ្យសោះ ទំនេរក៏មកញ៉ាំបាយទីនេះជាផ្ទះរបស់ឯងចង់មកពេលណាក៏បានដែរ ស៊ីងហើយនឹងខ្ញុំធ្លាប់នៅផ្ទះមួយឬទៅនៅផ្ទះមួយទៀតបើមានភពនៃសន្តិភាពស៊ីអ៊ីងមិនចាំបាច់ទៅចាប់ចម្រិតអ្នកដែលត្រូវគេឲ្យមិនមែនខ្ញុំទេហើយវានឹងចេញមកចំណេញទៅនៅក្រុមគ្រួសារដែលមានក្តីសុខជាងឬមួយក្រុមគ្រួសារបច្ចុប្បន្នមានក្តីសុខជាង លើកមុនចុះពីយន្តហោះក៏ជិះផ្លូវនេះនៅហុងកុងស្មានមកដល់ថាមានរឿងជាច្រើន សួរបន្តិចមកនៅក្នុងគុកខ្លាចទេ តុកសិចបន្តែងប៉ុន្តែខ្ញុំមិនខ្លាច នៅចំពោះមុខគ្រូមិនចាំបាច់លាក់ក៏បានដែរ ព្រោះខ្ញុំដឹងថាខ្ញុំពិតជាមានសុវត្ថិភាពលោកគ្រូនៅខាងក្រៅត្រូវមានវិធីជួយខ្ញុំចេញហើយអរគុណលោកគ្រូ ពេលចេញមកក៏ទៅវិញភ្លាមណាឲ្យឱកាសស្រូបយកខ្យល់អាកាសបរិសុទ្ធនៅហុងកុង ចាំមិនហ្នឹង អរុនស៊ីនបាត់ទៅហើយ
ជូនទៅវាយន្តហោះលេងបានណាហៅតាស៊ីឲ្យណាចាំតិចសំណាងល្អណាស់ ហើយលោកគ្រូ ខ្ញុំមានមិត្តភក្តិច្រើនអ្នកបើកការ៉ាទេទៅហៅក៏បានដែរ ចាប្រយ័ត្នផងណាដល់ហើយទេមក5បាយបាយ បាយបាយហើយមានបានកនរៀងអាល្ងើអើមិនក៏មកខូចអីនៅពេលនេះ ធាក់ម្លឹងតិចឡានហើយ មកវិញធ្វើអី ខ្ញុំលែងទៅហើយខ្ញុំនៅហុងកុង ល្អហើយ អ្នកដឹកនាំរឿងឈួតទេហ៎ឲ្យថត24ម៉ោងក្មេងហាត់ការងារមិនមែនជាមនុស្សទេហ៎ កុំរអ៊ូអីខ្ញុំត្រូវចេញទៅក្រៅកន្លែងទៀត នៅមានទៀតដែរ ណែអត់លៀងមុខសិនទេហ៎គិតដេកតែម្ដងហ៎ ម៉ោង4កន្លះត្រូវផាត់មុខសល់តែ1ម៉ោងទេឆាប់ដេកទៅបាន បានបាយបាយ បាយអូយដេកល្អជាងមានពេលតិចណាមកលេងជាមួយគ្នាមកអើយកុំលោឡាបងដេកណាទៅលេងគ្នាឯងទៅសម្រាប់ខ្លួនមិនបានទេម៉ាម៉ា មិនទាន់ដល់ចំណុចសំខាន់ទស្សនិកជនភ្ញាក់ផ្អើលហើយប៉ុន្តែអ្នកណាក៏ដឹងថាស្ថានីយ៍មានកម្លាំងអាឃាតខ្ពស់តួសម្ដែងបុគ្គលិកត្រូវខ្មោចអុកឡុកជារឿងធម្មតាប៉ុន្តែនិស្សិតហាត់ការងារម្នាក់នេះក្លាហានហួសពេកមិនដែលខ្លាចត្រូវខ្មោចបន្លាចក៏មិនខ្លាចមិនខ្វល់ពីអ្វីទាល់តែសោះចុងក្រោយយ៉ាងម៉េចលើសលួសលើវិញ្ញាណឃើញដែរទៀតបានជាខ្ញុំនិយាយថាមនុស្សយើងកើតមកបើមិនជឿកុំប្រមាថស្រីនេះត្រូវចិត្តឯងហើយនឹងស្រក់ទឹកមាត់ហើយណោះ ខ្ញុំចាំបានអ្នកដែលល្បីព្រោះតែ game show មែនទេអត់មានអារម្មណ៍ថាឈ្មោះ Ming Ing Baby ខ្ញុំស្រី clean ប៉ុណ្ណាក៏មិនយក fan FF ដែរ F Final Fantasy អើយមិនមែនយកសពខ្ញុំឲ្យឱកាសឯងទៅស្គាល់គេប្រធានផ្នែកសិល្បៈចង់ឲ្យឯងជួយធ្វើផ្ទៃក្នុងទៅចូលរួមកម្មវិធីចាំងពេញកាយម្យ៉ាងទៀតខាងកម្មវិធីក៏អញ្ជើញឯងទៅដែរជាក្រុមពិសេសជុំចំពោះតែអ្នកសម្ដែងដែលមានស្នេហាជាមួយនឹងមនុស្សក្រៅសង្គមជួនជាឯងចេញតាមកម្មវិធី UFO អាចមានគេឈ្មោះខ្លះ ណែឈប់សិនកម្មវិធីស្អីទៅពាក់ព័ន្ធនឹងស្នេហាមើលសម័យខ្លួនណា អើយគ្រាន់តែសម្ដែងល្ខោនអ្នកផ្សេងមានសង្សារបានខ្លាចយល់ច្រឡំតែឯងគ្មានមេធំហៅកូនសិស្សឯងមកវិញតាមរឿងចាស់មែនដែរទៀត ក្រែងថានិយាយចង់មកដល់ខ្លួនឯង ក្រុមហ៊ុនធ្វើវីសាឲ្យគេហើយកក់បន្ទប់ស្នាក់នៅអង់គ្លេសឲ្យដែរគិតថាគេព្រមមកវិញងាយ ហើយមេធំឲ្យគេមកវិញធ្វើ កៅយួនធ្លាប់យល់ច្រឡំថាយាយជាឃាតករដើម្បីជាការសុំទោសប្រាប់ថាបើមានព័ត៌មានអីពេលណានឹងឲ្យគេតែម្នាក់ល្អម្លឹងមេធំមិនឲ្យគេទៅអង់គ្លេសទេកុំនិយាយច្រើនតាមមួយម៉ាត់គត់ជួយផ្នែកសិល្បៈអត់ហ៎ ហើយអាចនិយាយគ្នាបានទេ និយាយបាន អូខេ នេះជាបន្ទប់ផាត់មុខបើលោកចង់ផាត់មុខមានអ្នកមកផាត់ឲ្យមុនថតចាំខ្ញុំមកហៅរកកន្លែងអង្គុយសិនទៅអញ្ជើញ ឈប់ជំនួយការណែហើយបញ្ញាប់ទៅចាប់ជាតិអីរំខានជួយផាត់មុខឲ្យបន្តិចមក ចាចាំសិនចាំយូរបន្តិចហើយអ្នកល្បីពីរអ្នកហ្នឹងមិន5នាទីចុងក្រោយមកលេចមុខមកឲ្យយើងឃើញទេ ពីមុនខ្ញុំធ្លាប់ផាត់មុខឲ្យមិនឃើញមកយឺតទេ អត់លើព័ត៌មានទេ ស្អីទៅ ពេលនេះគេពីរអ្នកកំពុងដណ្ដើមគ្នាទៅធ្វើពិធីកស្រីចាំពេញកាយស៊ីសិនទី2ត្រូវប្រកួតប្រជែងគ្នាដណ្ដើមគ្នាល្បីតែប៉ុណ្្នឹងឯង អូបែបនេះទេឲ្យសៀងឈុនជាពិធីករសម្លេងឆ្លើយតបក៏ល្អតែមីងស៊ីងល្បីណាស់នៅស៊ីហ្សិនទី1មេធំប្រមឲ្យដូរមនុស្សងាយហ៎ បានលើមកថាម៉េងអ៊ីងណាស៊ីសិនដំបងប្រើអ្វីមួយយ៉ាងយកចិត្តអ្នករៀបចំល្បីប្រភេទនេះណាក៏គេប្រើ អូ
ហើយអង្គុយចិត្តពេកទៅដឹងហ្នឹង មកសួរថាពួកនាងទំនេរអើ ទៅអង្គុយចាំឲ្យឆ្ងាយទៅ ម៉ោង2នឹងសែននៅសល់15នាទីនាងផាត់មុខតិចទេថែមតិចទេ មិនបាច់ទេខ្ញុំរៀបចំឲ្យអរគុណ នាងអង្គុយសិនទៅ ចា មិនពិតទេដឹង មកធ្វើអីហ្នឹង ហើយនាងមកធូរស្អីទៅកុំនិយាយថាមកពិនិត្យវាស្រ័យណាខ្ញុំដឹងហើយខ្លាចរៀនខ្ពស់ពេករកស្វាមីមិនបានក៏មករកប្រុសហ៎ ពាក់ព័ន្ធជាមួយលោកអីសម្រាប់ថាខ្ញុំមិនមែនមករកលោកទេ អូឈឺឈៀប ខ្ញុំ ហើ ទៅ យ បន្ទប់ទឹកសិន ចាបាន ឆោតធូរស្អីមុខបន្ទប់ទឹកប្រុសចូលចិត្តក្លិនណា ជៀនរបស់ខ្ញុំនៅខាងក្នុងបន្ទប់ទឹកក៏នៅក្រអូប ជៀនណាទៅ ជៀនដែលទាំងសង្ហាទាំងគួរឲ្យស្រឡាញ់ហើយនៅលីវទៀត ពិធីកប្រុសចាំពីងកាយអូយ៉ាងជៀនណា ហើយស្មានត្រូវហើយលោកក៏គិតថាគេគួរឲ្យស្រឡាញ់ហើយសង្ហាមកក៏យូរម្លឹង កំប្រុសណែមកណែមកចូលទៅ ស្អីហ្នឹង នាងជាគ្រូសាកលវិទ្យាល័យលោកមើលប្រុសចូលបន្ទប់ទឹកខ្ញុំជាសិស្សរបស់នាងខ្ញុំខ្មាស់គេចំនួន ខ្ញុំបារម្ភពីគេអញ្ចឹងលោកជួយទៅមើលឲ្យបន្តិចទៅមិនក៏ចូលយូរម្លឹង មនុស្សប្រុសមានអីឲ្យមើលម្យ៉ាងវិញទៀតគេប្រហែលជាដោះទុកធំមិនដឹងដែលនាងមកមើលខ្លួនព្រោះតែតារាកំឡោះ លោកក៏មកមើលខ្លួនដែរ ខ្ញុំមកធ្វើការម្យ៉ាងទៀតគេជាប្រុសនាងជាស្រីត្រូវស្រឡាញ់ខ្លួនស្ងួនចំណីណា សាច់ច្បង សុំតើណាខ្ញុំមកយេន ក៏ជា ពេល របស់ នេះ លោក ម៉ោង 1:45 ផ្ដាំម៉ោង 2 កន្លះទៅអង្គុយចាំខាងក្នុងសិនទៅ អូខេ មានអារម្មណ៍ថាក៏ជារបស់លោកក៏មិនសម្រុំខ្លួនគេប្រហែលជាមកមើលខ្លួនដែរ ជារបស់នាងនៅក្នុងបន្ទប់ទឹកមែនទេអ្មេចក៏បានចេញមកត្រង់ហ្នឹងខ្ញុំជួយនាង ប្រយ័ត្នណា សួស្តី នាងជា ខ្ញុំជាភ្ញៀវអញ្ជើញរបស់កម្មវិធីនៅថ្ងៃនេះខ្ញុំមកកម្មវិធីនេះព្រោះលោកហើយខ្ញុំជា fan club លោក អរគុណហេបើអញ្ចឹងយើងមានឱកាសបានអញ្ជើញគ្នានៅក្នុងកម្មវិធីហើយអញ្ចឹង លោកកុំភ្លេចរើសយកខ្ញុំណា អូបាន សំណាងហើយដែលសាច់ច្បងព្រមមកមិនអញ្ចឹងភ្ញៀវអញ្ជើញមិនគ្រប់អ្នករៀបចំសម្រាប់ខ្ញុំហើយ មិនអីទេឯងថានឹងប៉ាវបាយនិយាយឲ្យធ្វើឲ្យបានណា ខ្ញុំមិនកន្លះសម្ដីទេ តែពីមុនមិនព្រមមកទេពេលឃើញឈ្មោះខាងប្រុងក៏ព្រមមកយ៉ាងម៉េចបងចាប់អារម្មណ៍អេនថូនីឬមួយអូយ៉ាងជៀន ទេមែន អត់ទេបងប្រាប់មក ខ្ញុំផាន់មុខសិនចាំនិយាយគ្នាណា បានកុំរំខានគេអី តែយើងមិនតាមានរដ្ឋាភិបាលជាមួយគ្នាទេ ខ្ញុំសុំផាន់មុខសិន ខ្ញុំក៏ផ្លុំសាក់ដែរ កុំរំខានគេ ដុកទ័រផាន់លោកគ្រូ ស្គាល់គ្នាហ៎ខ្ញុំជាសិស្សប្អូនរបស់ថូផាឈ្មោះវើយជាអ្នកសរសេរអត្ថបទសួស្ សួ ដី ស្តីចាំនិយាយគ្នាណា សុំទោសខ្ញុំត្រូវមើលគេណាមិនចឹងប្រហែលជានឹងរំលោភតារា គេនិយាយលេងទេ ពួកគេជាសង្សារគ្នាហ៎គួរឲ្យស្រឡាញ់ណាស់ទៅបន្ទប់ទឹកយូរណាស់ គេជាភ្ញៀវគ្រប់អញ្ជើញ fan club របស់ខ្ញុំ ទៅកុំតាមគេដូចជាខ្មោចអណាថា ថារូបផងលោកក៏មករវល់មើល ទៅតោះ មិនក៏មុនធំអីម្លឹង ជួយបတ်ឲ្យបន្តិចទៅទើបថតឃោសនានៅជប៉ុនហើយក៏ហោះមកតែម្ដងទៅ ទៅ មិនគ្រប់គ្រាន់ថៃឲ្យសង្ហានតិចទៅខ្ញុំស៊ីកាមេរ៉ា ស្អីគេមិនអីអត់ដោះវ៉ែនតាចេញខ្ញុំផាត់មុខយ៉ាងម៉េចទេ អ្នកក្រៅច្រើនណាស់ឲ្យគេឃើញមុខពិតរបស់ខ្ញុំយ៉ាងម៉េចបាន ពួកគេជាភ្ញៀវគ្រប់អញ្ជើញថ្ងៃនេះអញ្ចឹងត្រូវកាន់តែអ្នកនាងឃើញរូបដែលស្អាតបំផុត វើយជួយនាំភ្ញៀវគ្រប់អញ្ជើញចូលមុនទៅ ភ្ញៀវគ្រប់អញ្ជើញដែលផាត់មុខហើយនឹងមិនផាត់មុខទៅជាមួយខ្ញុំបានហើយ ណាទៅត្រូវគេដេញហើយ អាណាឆាប់សិនណាអាជៀនផាត់មុខរួចហើយមែនទេអរគុណ បានថតហើយនឹងមកឲ្យលឿន មេឃស័ក្តិសិទ្ធិដីស័ក្តិសិទ្ធិអុចធូបអញ្ជើញខ្មោចព្រាយខ្មោចបិសាចកាចសាហាវត្រូវទៅអោនក្បាល នឹងបងខុនដែលហុយមាត់ដែរជួលឲ្យធ្វើការនោះមែនទេ បងប្រាស់ច្បាស់ចាស់អញ្ជើញមកឲ្យខ្មោចឡង ខ្មោចព្រា បាន យ លើក កាច ថា សា នៅ ហាវ ក្នុង ត្រូវ ស្ ទៅ ថា អោន នីយ៍ ក្ មាន បាល ខ្មោចកាចជឿល្អជាងប្រមាថណា អត់ទេពីមុនវើយនាំមកថតកម្មវិធីផ្សេងគ្មានធ្វើពិធីធំបែបនេះទេគ្រាន់តែឲ្យធុងទិញទួយតែប៉ុណ្ណឹង ម្នាក់ហ្នឹងជាអ្នកគ្រប់គ្រងលីវិននិងអ្នកជម្រឿងអេនថូនីមែនទេវាចាំមិនយ៉ាងមិនហៀឡើង ស្រាប់ហើយកុំឲ្យគេឃើញខ្ញុំណាលោកក៏ដឹងថាគេចូលចិត្តនិយាយផ្ដេសផ្ដាស់ខ្ញុំខ្លាចជឿនយកច្រឡំ នាងញ៉ែតារាគេញ៉ែនាងលោកនេះយុទ្ធធម៌បំផុតហើយអូណា នេះ នាំគ្នាឲ្យធូបទៅណែហើយណែ អរគុណ
Anthony ខ្ញុំកាន់សាសនាគ្រឿងមិនដែលឲ្យធុកទេ លោកមិនដែលស្គាល់ទីនេះហេ អូមែនហើយ 3នាក់ទៀត អូយ៉ាងជៀនកំពុងតែឲ្យ2នាក់ទៀតផាត់មុខ ខ្ញុំប្រាប់ឲ្យគ្រប់គ្នាត្រូវមកឲ្យធូបព្រមគ្នាខ្ញុំទៅតាម ខ្ញុំធានាគ្មានហេតុការណ៍ចម្លែកកើតឡើងទេ ឯនឹងឯងធានាបើកាត់អីទៅគិតយ៉ាងម៉េចក៏ខ្ញុំមិនចូលថតដែរ អូហូរវល់ទៅធ្វើអីមិនក៏មិនចូលទៅ អ្នករៀបចំ លោកមកល្មមម៉ងអ៊ីងនិងសៀងឈុនដឹងថាត្រូវថតកម្មវិធីនេះស្លាប់ក៏មិនព្រមចូលទៅ អ្នករៀបចំខ្ញុំចិត្តកំសាកខ្លាចណាស់មិនហ៊ានចូលទៅទេ ហើយគិតយ៉ាងម៉េចមិនថតមែនទេ អត់ទេសៀងឈុនមិនបានន័យអញ្ចឹងទេគេកំពុងថតរឿងខុសត្រូវពេលនេះកងថតទំនេរ2ថ្ងៃយើងថារើទៅថតនៅកងនឹងទៅល្អទី នាងចង់ថតទីណាក៏ថតទីនោះ តែនេះជាកម្មវិធីពិសេសរបស់ចាំពីងកាយណាខ្ញុំថតខុសត្រូវក៏និយាយបែបនេះដែរបាននិយាយពីរឿងល្បីទប់ជាមួយកម្មវិធីនេះមិនបានទេ មែនហើយពួកយើងអ្នកតូចមិនហ៊ាននិយាយអីច្រើនលោកជាអ្នករៀបចំលោកជាអ្នករៀបចំផ្លាកមាសមាន rating ខ្ពស់ក្នុងស្ថានីយ៍លោកគ្រាន់តែនិយាយតែបន្តិចអ្នកណាហ៊ានមិនទុកមុខឲ្យនោះ តែយើងមកគួរខ្សែលើដាក់អ្នកដតីទេ មីងអ៊ីងនិយាយត្រូវនេះជាកម្មវិធីរកគូថតនៅកន្លែងនេះត្រូវរៀបចំពិធីដេញខ្មោចពេលមិនសប្បាយចិត្តថតចេញមកមុខជាមិនល្អទេ មែនហើយលោកពួកយើងបំណងល្អដល់កម្មវិធីនេះ ខ្លាចមែនតើសូមនិយាយជាមួយនឹងបុគ្គលិកសិន ប្រយ័ត្ន ណែជំនួយការដើរវៀងឆ្អែតហើយនៅយកឲ្យមិនតាន់ដល់សោះ ផ្លូវមួយទៀតដល់ហើយស្ថានីយ៍វាធំបែបនេះតោះលឿនណែនេះជាបន្ទប់សម្រាប់ពួកលោកនៅចាំត្រង់នេះសិនទៅដើមថតពីពេលណាចាំខ្ញុំមកហៅកុំចេញដើរឆ្វេងឆ្វាយអសោះខ្ញុំទៅធ្វើការសិនហើយ នេះអ្នកក៏មកបង្រៀនមេរោគម្ដុំនេះ ខ្ញុំអលក្សីណែប្រហែលជាបន្ទប់ស្នាក់ខ្មោចសន្ធិដ្ឋក្នុងដំណាក់កាលក៏ថាបាន ស្អីគេ ក្នុងស្ថានីយ៍នេះមានបន្ទប់ស្នាក់មួយហើយនៅក្នុងនោះគ្មានមនុស្សទេហើយមានតែសម្លេងក្មេងសើចមានតារាមិនខ្លាចស្លាប់ចូលមកដេកនៅក្នុងនេះដេកទៅដេកមកក៏ស្លាប់ នេះ អូយ កុំនិយាយណាថាដឹងពីតាលីគេនិយាយតែពីហ៊ានជឿធ្វើអីអេជិនឡាយផ្ទាល់ហើយ សួស្តី មានទូរស័ព្ទថតទៅពីគួរចាប់អារម្មណ៍ត្រង់ណាទៅ ហើយអ្នកនៅក្រៅសូមមើលកាមេរ៉ាខ្ញុំកំពុង live ផ្ទាល់ អេក៏ជារបស់លោកនឹង Anthony ហើកំពុងញ៉ាំបាយក ុំភ្លេចតាមដានណាពេលនេះមើល live សិនទៅ Anthony ហើអត់សង្ហាដូចជាជិនរបស់ខ្ញុំតែយ៉ាងម៉េចក៏ជាតារាមិនខ្លាចក៏ដណ្ដើមយករបស់លោកទេអី កុំគិតថានរណាក៏ស្រឡាញ់តារានោះមកបីជាងទៅហើយឃ្លានណាស់រកអីញ៉ាំល្អ នេះ សុំទោសបងថ្ងៃនេះលើកលែងសិនអ្នករៀបចំប្រាប់មកហើយ ស្អីគេអស់សាំងប្រហែលទៅសុកក៏ថាអត់ថត អ្នករៀបចំលើកលែងឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅ បានជូនដុល្លារក៏បានដែរ មែនហើយយប់នេះមានជប់លៀងដែរខ្ញុំសុំនៅបន្តបានទេ មិនបានទេកម្មវិធីនឹងឲ្យតែពួកបុគ្គលិកនិងតារាចូលរួមនាងទៅមើលទូរទស្សន៍ទៅ នាងមុខយ៉ា លោកទៅវិញតែម្ដងដុកទ័រផាន់អត់មកជាមួយគ្នាទេ អត់មកជាមួយទេគ្រាន់តែមកជួបគ្នានៅទីនេះគេថាសុំដើរលេងក្រែងបានជួបជិនខ្ញុំមិនស្គួតជាមួយគេទេ ចឹងដុកទ័រផាន់រើសយកជីនហើយលោករើសយកមីងអ៊ីងឬមួយក៏សៀនឈិនក ុំលេងសើចអីគឺថាខ្ញុំមកមើលខ្លួនមែនទេបងថាបញ្ជូនខ្ញុំមកធ្វើបណ្ដាញមើលអ្នករៀបចំឲ្យពួកតារាស្រីចូលខាងក្រោយអត់ លោកមកធ្វើការទី ហើយនាងស្រឡាញ់អ៊ូយ៉ាងជៀនឬមួយក៏ Anthony ឡប់ហើយខ្ញុំគ្រាន់តែមកសម្ដែងល្ខោនសិស្សប្អូនវ៉ៃសុំឲ្យខ្ញុំមកជួយទៅខ្ញុំព្រមមក អូយូឡានមកអត់អញ្ចឹងទៅខ្ញុំជូនទៅ សាច់ច្បងរួចការងារឲ្យទៅញ៉ាំនំប៉ាយចតឡានណែណា ខាងណា មកទៅខាងស្រីនិយាយគ្នាទេចាំជួបគ្នាទៀតណា ចា៎ បាយអេអ្នកបងខ្ញុំឮថាអ្នករៀបចំចេញទៅញ៉ាំបាយនៅខាងក្រៅ បាំងតែង
សួស្ដីមិនឆាប់មកវិញម្លេះ បញ្ញាប់អីម្ល៉េះ ហាសំណាងហើយមិនតាន់ចាប់ផ្ដើម ណែបើមានភៀវមកម៉ាក់មើលមិនឃើញទេ ម៉ាក់បាត់ហាងទៅខ្ញុំខ្ជិលឡើងទៅលើផ្ទះមកមើលខាងក្រោមទៅ គិតតែពីជៀនហើយឯងនេះ ជប់លៀងកម្មវិធីចាំពីងកាយយាយក្រែងថាតែមើលនៅស្ថានីយ៍ឲ្យបានមកវិញ ចង់មើលណាតែគេមិនអោយមើល បងជួបជៀនឲ្យមែនទេយ៉ាងម៉េចសង្ហាណាស់ណា ស្មានម្ដងថាមានមនុស្សសង្ហាម្លឹង កុំបកកែតែមាត់យករូបមកមើលសិនមក អូសង្ហាណាស់ ម៉ាក់មើលទៅច្បាស់ចែហើយបង្ខំឲ្យគេថតច្បាស់ចែ មាត់បងនេះណាគេរੂរេសង្ស្លាប់គេគ្រាន់តែអៀនបន្តិចមនុស្សអីឡើងមុនហើយនៅសង្ហាទៀត ខ្ញុំមិនចាប់អារម្មណ៍មនុស្សប្រុសទេជួយនិយាយឲ្យស្ដាប់បន្តិចមកស្រីដែលខ្ញុំស្រឡាញ់ម៉ឹងអ៊ីងនិងសៀវឈុនរូបពិតស្អាតអត់ ស្អាតឆ្គុតយកស្អីព្រោះគេពីរអ្នកនឹងឯងកាច់រៀងមិនព្រមចូលថតទុកឲ្យពួកយើងត្រូវអង្គុយចាំនៅបន្ទប់ស្នាក់អត់បានថតទៀតខ្ញុំជួបជៀនតែប្រហែលនាទី ណែចូលទៅបន្ទប់ស្នាក់ខ្មោចសន្ធិដ្ឋក្នុងរឿងដំណើរមែនដែរទេមានក្មេងស្រែកចែកចាយដែរអត់ អត់ទេស្ងាត់ជ្រាប ហេនឹងឯងខ្ញុំនិយាយឲ្យថារឿងលើលោកនេះភាកច្រើនប្រឌិតឡើង ក្រោយមានការកែប្រែលំដាប់កម្មវិធីជប់លៀងរបស់ចាំពីងកាយសូមពន្យាពេលសិនថ្ងៃនេះបញ្ចាំងចាំពីងកាយរបស់វគ្គមុនចុះ ស្អីគេពេលចេញមកជំនួយការគ្មានប្រាប់មួយម៉ាត់សោះ ណែបងព័ត៌មានបន្តនិយាយថាហុងស៊ីងឈុនស្លាប់នៅក្នុងបន្ទប់ស្នាក់ ស្លាប់អីនឹងលើកលែងកម្មវិធីអត់នឹងខ្ញុំលែងបានជួបជៀន អេ ហើយ មានអ្នកស្លាប់ហើយនៅគិតពីរឿងជៀនទៀត ណែម៉ាក់ពួក fan club ខួរក្បាលពឹក មើលទៅឆាត់ណាស់ជំនួយការទេមកលើកលែងហើយអាឡូ អាឡូដុកទ័រផាន់ខ្ញុំអាជីជំនួយការចាំងពីងកាយប្រាប់ឲ្យដឹងថាស្អែកមានវេនម៉ោង 10 ព្រឹក មានអ្នកស្លាប់ណានៅថតទៀតអី មេឲ្យថតបន្តជួយមកឲ្យទៀងម៉ោងផង ចា ល្អហើយតើបានជួបជៀនរបស់គេហើយ ស្មានមកដល់ទេ ក្នុងសង្គមនេះស្លាប់តាមស្លាប់អីសំខាន់បំផុតដែរស្លាប់យ៉ាងមានតម្លៃផ្សព្វផ្សាយព័ត៌មានតែប៉ុណ្្នឹងឯងភ្លេចប្រាប់នាងឲ្យត្រៀមឈុតខ្មៅមកផងកម្មវិធីមានពិធីកាន់ទុក អូកំងមកឲ្យផឹកច្រើនណាស់សមឲ្យដែរជាសិទ្ធិ ឲ្យកំងមកខ្លួនឯងបំពង់ដែលលោកបឺតលោកក៏បានបឺតឲ្យដែរ មែនថាឲ្យក្លិនឆ្ងៀម ខ្ញុំកែតម្រូវខ្លួនឯង អូផឹកម្នាក់ឯងមិនតិចកែមិនខ្លាចថ្លើមធ្វើការធន់ មិន ទេ ដឹងថាថ្លាមធ្វើការធ មុខ ន់ ស្លេកទេ ទៅពិនិត្យទៅ តោះទៅ ណែ ធ្លាប់ស្ដាប់រឿងខ្មែរលោកជ័យលក់តែទឹកដោះគោទេធ្លាប់ឮថាខាងក្រៅបន្ទប់ទឹកមានលោកជ័យសួរថាតែទឹកដោះគោទេ វិញ្ញាណ108និយាយហើយបើយើងឆ្លើយថាមិនយករឿងមួយមិនឆ្លើយយាយក៏សួរមិនឈប់យកតែទៅដោះគោទេយកតែក្រូចឆ្មាទេ ធុញណាអូលោកក៏ផឹកភេសជ្ជៈក្នុងស្ថានីយ៍ឲ្យដឹងថាអ្វីឆ្ងាញ់បំផុតទើបឆ្លើយមែនទេ លោកជាព្រួនក្នុងពវៀនខ្ញុំហើយណា ប្រាប់ឲ្យថាខ្សោយតម្រងនោម ដោយតែគ្នានឹង លើមិនជួបគេទេ ចាំម៉េច ព្រោះវាកាលឡើងនៅក្នុងបន្ទប់ទឹកស្រី ពេលចង់ឃើញខ្មោចឲ្យចាំកង្កឹតសិនទៅដល់ម៉ោង 10 ញ៉ាំបាយតាំងពីម៉ោង 8 តាមពិតទៅចង់និយាយពីរឿងលោកយាយប្រមូលញ៉ាំតែទឹកដោះគោនោះសោះ លេងសាច់ហើយនៃជើងការងារជំនួយការកម្មវិធីចាំពីងកាយឆៃជីនជីប្រាប់ថាអ្នកតាំងពីម៉ោង 2:45 ដល់ម៉ោង 3:15 នាទីនៅក្នុងបន្ទប់ស្នាក់ប្លុក A បន្ ត្រូវ ទប់ ទេ សៀងឈុនស្លាប់ក្នុងនឹងល្មម មានផ្ទះឃើញសពហុងសៀងឈុននៅម៉ោង 5 ល្ងាចត្រូវចាក់ច្រើនកន្លែងផ្នែកពិសោធន៍បានប្រាប់ថាបន្ទប់ស្នាក់ដែលជាកន្លែងកាត់ហេតុទី1ក៏សបច្ច័យថាម៉ោង 3 ដល់ម៉ោង 4 ស្មើនឹងហុងសៀងឈុនចូលក្នុងបន្ទប់ស្នាក់ម៉ោង 3:15 នាទីហើយត្រូវចេញល្មើសសម្ដែ មែ ង នហើយដល់ពេលស្លាប់15នាទីស្មើនឹងថាក្តីនេះគឺមានតម្រុយជំហានទី1ក្នុង 4 ប្លុក A គឺមានផ្លូវចូល2មួយមកពីហាងចតឡានចេញចូលត្រូវបង្ហាញកាតហើយចំណែកផ្លូវមួយទៀតគឺត្រូវដើរកាត់តាមផ្លូវនេះគឺមានកាមេរ៉ាថតពីហុងសៀងឈុនទៅប្លុក A គឺម៉ោង 3 ពេលនឹងពួកលោកគឺនៅបន្ទប់ស្នាក់គួរទៅនៅកន្លែងផ្សេងពេលដែលពួកយើងទៅហើយទើបចូលទៅជួបនឹងឃាតករក្នុងបន្ទប់ ក្រៅពីភ្ញៀវគោរពអញ្ជើញដូចយើងធ្លាប់ទៅប្លុក A មាននរណាចូលមកទៀតទេ អ្វីដែលចេញពីប្លុក A គឺពាក់ព័ន្ធនឹងកម្មវិធីចាំពីងកាយលឿនជីវ័យម៉ោង 3:03 នាទីហុងយីអេនថូនីហឺម៉ោង 3:05 នាទីអ្នករៀបចំលីលីនម៉ោង 3:07 នាទីចាំងមីងអ៊ីងម៉ោង 3:10 នាទីអ៊ូយ៉ាងជៀនម៉ោង 3:12 នាទីតាមកំណត់ត្រាចេញចូលកន្លែងចតឡានអ្នករៀបចំលីវិនមកពីកន្លែងចតឡានទៅប្លុក B ចំណែកចាំងមីងអ៊ីងទៅជោគឡានកាមេរ៉ានៅកន្លែងចតឡានថតជាប់គេបើកឡានចេញទៅតទៅជាពេលដែលពួកគេចេញទៅលីនជាវើយម៉ោង 3:15 នាទីក្រោយពីនឹងដូចជាគ្មានអ្វីកើតឡើងទៀតទេ ត
តាមពិតពេលជំនួយការចេញទៅគឺម៉ោង 3:18 ហើយ ជំនួយការឆាយជីនជីម្នាក់នេះចុងក្រោយក៏វិលចូលអอฟហ្វិស កុយរបស់លោកចេញមក5ជាមួយនឹងអេនថូនីហា គុជរបស់អ្នកណាទៅហៅគេថានាងមុខយក្សគ្មានសុជីវធម៌សម្រាប់នថាគ្រប់គ្នាគឺមានផលតាងអត់នៅកន្លែងកើតហេតុ អ្នកណាថាមានម្នាក់មកប្លុកអេម៉ោង 3:12 នាទីតែប្រវត្តិចេញទៅទាល់តែមានអ្នកជួបសពគឺថាឡើងទៅជួបបរិយនៅខាងលើនឹងពេលគ្មានអ្នកណាឃើញទេ ជួបបរិយ2ម៉ោងបរិយស្អីគេទៅសម្រាប់មនុស្សញ៉ាំនំដេកមួយសន្លេតក៏គ្រប់ហើយ ជាអ្នកណាទៅ អ៊ូយ៉ាងជិន ជាននេះជារបស់ខ្ញុំជាទូតប្រឆាំងនឹងបារីគេអត់ជក់លោកចាប់ឃាតករមិនបានកុំចេះតែមុតបង្កាច់តែពីរណា មួយបង្កាច់ស្អីគេគឺនិយាយខ្លួនឯងគឺជាទូតប្រឆាំងនឹងបារីទើបលួចទៅជួបបារីនៅខាងលើទើបមិនខូចមុខមាត់អញ្ចឹងហើយគឺធ្វើឲ្យចិត្តរបស់ចាយឡាឡាក្រំគ្រាវាមិនល្អ បើនិយាយបែបនេះមានហេតុផលបន្តិចតែបើជួបបារីនៅលើឡៅពិតជាគ្មានស័ក្តិសិទ្ធិទេតែក៏មិនបានន័យថាជាឃាតករដែរ ជិលនិយាយជាមួយណាលំអៀង ណែជារបស់ខ្ញុំពិតជាមិនមែនឃាតករទេមនុស្សរស់រីបែបហ្នឹងសម្រាប់មនុស្សអីកើតគេអត់សិក្សាជាមួយនឹងហុងលៀនឈុនគ្មានកម្លាំងជំរុញសម្រាប់មនុស្សទេ ណែហុងសិនឈុនត្រូវក៏បាត់ចាក់ច្រើនកន្លែងឃាតករគួរទៅគុំគេណារឿងស្នេហាទៀតហ្នឹង តែគេមិនបានប្រាប់ថាមានសង្សារទេបើស៊ើបរឿងស្នេហាសម្ងាត់ខ្ញុំថាគូតែពិបាកណាស់ ភាគច្រើនតារាចូលចិត្តផុសរោគដើម្បីលាតត្រដាងស្នេហារបស់ខ្លួនឯងនេះឆាប់មើល Facebook និង IG របស់ហុងសិនឈុនទៅមើលមានការអីខ្លះ ជានរបស់នាងនៅបន្ទប់ទឹកប្រុសមែនទេមិនក៏បានចេញមកពីត្រង់ហ្នឹង 不去知過去今天以後怎走更遠所有的昨日埋藏了意義不記得哪裏起點明日便沒紀念我是我隨年隨月那片段如當天的他不出現如命運並未及時轉這日誰來提示我來渡過險惡與考驗誰親手改寫這一段誰活着就像平行線誰也難扭轉